ចង់បានបកងឯងមកគេងរាប់កាយឯង មិនមែនបកងនៅភ្នំពេញហូបមិនកើតទេតែខ្ញុំចង់មកហូបបកងដែលគេលើកពីលោភ្លាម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 នៅស្រុកស្រែអំបិលនេះព្រោះដោយសារតែបកងនៅនឹងធម្មជាតិថយធំធំសាច់ណែនណែនមិនដឹងថាវាសបោស៊ីប៉ុណ្ណាទេដល់សាច់វាឡើងណែនណែនតែម្ដងសិនបើអ្នកទាំងអស់គ្នាចង់ហូបបកងធម្មជាតិអញ្ចឹងដែរអាចទស្សនាវីដេអូនេះបានដោយសារវីដេអូនេះនឹងប្រាប់ពីវិធីដែលកំងបកងធម្មជាតិពីអ្នកភូមិហើយយើងក៏អាចទៅលើកលោបជាមួយគាត់ផ្ទាល់ផ្ទាល់បានដូចគ្នា ជួបរាបសុំចំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតរបស់ខ្ញុំនូទីវីដេអូនេះនឹងមាន discount ពិសេសសម្រាប់អ្នកមើល page នូទីទាំងអស់គ្នាបើក្បាលវីដេអូមកអញ្ចឹងហ្មងឲ្យ discount ពិសេសពិសេសអញ្ចឹងហ្មងអញ្ចឹងសម្រាប់ខ្ញុំជាមួយកេងរាប់កាយបានសហការគ្នាឲ្យ discount 50%ទៅអ្នកមើលទាំងអស់គ្នាហ្មងហើយមិនមែនឲ្យ discount តែមួយអាទិត្យពីរអាទិត្យអីណាឲ្យរហូតដល់ខែ11ហើយដើម្បីបាន discount 50%នេះគឺអត់ពិបាកទេអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅ follow page របស់កេងរាប់ផ្កាយហើយនិង page នូទីដែលអ្នកទាំងអស់គ្នាកំពុងមើលហ្នឹងជួយ follow ផងទៅគឺបាន discount 50%ហើយគឺងាយទេហើយសូមបញ្ជាក់ discount 50%ហ្នឹងគឺទាំងអស់ហ្មងសំបីតែអ្នកទាំងអស់គ្នាយកតង់ទៅខ្លួនឯងក៏ discount 50%ដែរជួលតង់នៅហ្នឹងក៏ discount 50%ដូចគ្នាសម្រាប់អ្នកដែលចូលចិត្តបោះតង់អត់ទាន់មានកម្រងទៅណាទេអាចមកបោះនៅនឹងបានគឺនៅនឹងមានទីតាំងធំទលាយមានភ្លើងប្រើប្រាស់គ្រប់គ្រាន់ហើយបើទីធ្លាវិញស្អាតជាប់មាត់ទឹកជាពិសេសខែនេះគឺចុះអាប់ស្អាតខ្លាំងមែនទែនហើយសឹងតែរាល់អាទិត្យហើយហើយមិនបាច់បារម្ភថាទៅនឹងត្រូវចំណាយច្រើនទេដោយសារតែអ្នកទាំងអស់គ្នាអាចយកម្ហូបអាហារភេសជ្ជៈចូលដោយសេរីមិនគិតថ្លៃអីទេគ្រាន់តែជួយទុកដាក់សម្រាមឲ្យគេឲ្យបានល្អផងកុំឲ្យគេនឹងមកជួយប្រមូលឲ្យយើងទៀតខ្ញុំចូលចិត្តបរិយាកាសនៅនឹងមែនទែនដោយសារតែយើងមកនឹងវាស្ងប់ស្ងាត់អត់ញ៉េញ៉ៃហើយមានអារម្មណ៍ថាដូចជាផ្ទះខ្លួនឯងរបៀបដូចថាយើងទៅលេងផ្ទះលំហែមិត្តភ័ក្តិជិតស្និទ្ធរបស់យើងអញ្ចឹងណាគឺយើងអាចធ្វើម្ហូបជុំគ្នាគេមានចក្រានបាយយើងធ្វើម្ហូបជុំគ្នាមានកន្លែងដាក់ឡានដាក់ម៉ូតូត្រឹមត្រូវមានសុវត្ថិភាពខ្ពស់ហើយបើជាពិសេសបន្ទប់ទឹកវិញខ្ញុំនិយាយថាបន្ទប់ទឹកនៅហ្នឹងគឺស្អាត clean កន្លែងមុជទឹកគេធ្វើផ្សេងហើយកន្លែងបត់ជើងងាយគឺគេធ្វើផ្សេងមានច្រើនបន្ទប់ប្រុសផ្សេងស្រីផ្សេងអូយគឺអែមខ្លាំងមែនតើនៅហ្នឹងបើអ្នកទាំងអស់គ្នាចូលចិត្តមើលពពកក៏អាចជិះទៅមើលពពកបានដូចគ្នាឬក៏ឡើងភ្នំមុខហ្នឹងណាគឺស្អាតខ្លាំងមែនតើខ្ញុំឡើងទៅមុខហ្នឹងហើយមើលពពកហើយអត់ចង់ទៅមើលកន្លែងផ្សេងទេថ្ងៃរះធ្លាក់ស្អាតខ្លាំងមែនតើ សួស្តីទាំងអស់គ្នាហ្នឹងហើយពួកខ្ញុំឡើងមកពីកេងរាប់កាយមកមើលពពកហើយ view គឺស្អាតមែនតើអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញអញ្ចឹងកប់សេរី ហើយបើអត់ចូលចិត្តមើលពពកក៏អាចទៅលេងទឹកធ្លាក់ស្ទឹងពង្រូបានដូចគ្នាអ្នកទាំងអស់គ្នាអាចទៅលេងខាងក្រោមឬក៏ខាងលើអ្នកទាំងអស់គ្នាអាចដើរទៅលេងជាពិសេសគឺទេសភាពខាងលើខែនេះស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយសម្រាប់ឡានទៀបក៏អាចចូលទៅដល់គេងរាប់កាយបានដូចគ្នាផ្លូវអត់ពិបាកទេជាពិសេសគឺខែនេះអ្នកទាំងអស់គ្នាកុំភ្លេចទៅហូបបកងធម្មជាតិនៅនឹងផងគឺគេដាក់លបនៅមុខគេងរាប់កាយនឹងហ្មងហើយបើចង់ទៅលើកលបជាមួយគាត់ដូចពួកខ្ញុំទៅហ្នឹងក៏បានដូចគ្នាគ្រាន់តែទៅគេងនៅរាប់កាយហ្នឹងទៅហើយប្រាប់គាត់ថាបងព្រឹកឡើងខ្ញុំសុំទៅលើកលបដែរយើងទៅលើកមួយគាត់ទៅតែគ្រាន់តែពេលខ្លះបានពេលខ្លះអត់មែនដូចពួកខ្ញុំទៅដឹងតែបានច្រើនច្រើនអញ្ចឹងរហូតទេណាមានពេលខ្លះក៏បានមានពេលខ្លះក៏អត់ទៅហើយបើចង់ហូបបកងទាំងអស់ហ្នឹងគឺយើងត្រូវកំងគាត់មុនមិនមែនទៅដល់មានទេគាត់ពេលខ្លះលើកបានគាត់ក៏ផោះទុកពេលខ្លះក៏អត់បានដូចគ្នាអញ្ចឹងយើងអាចកំងគាត់មុនមួយថ្ងៃពីរថ្ងៃទៅថាបងខ្ញុំចង់ទិញបកងបងប្រហែល1គីឡូ2គីឡូអីចឹងទៅគាត់នឹងរកទុកឲ្យយើងឲ្យគ្រប់ឲ្យហើយពេលរកអត់គ្រប់ក៏គាត់ទៅចែកគ្នាគាត់អ្នកដែលនេសាទដូចគ្នាអញ្ចឹងឲ្យយើងដែរ ចង់បានបកងឯងមកគេងរាប់កាយឯងចង់និយាយថាมันលើកតែផឹកផ្លែឃើញទេអ្នកនរឃើញហ្នឹង3លោបហើយណាអូអានេះខ្ញុំដូចខ្ញុំទិញគាត់តិចចឹងយើងយកចែកគាត់ប៉ុណ្ណឹងយកទៅហូបគ្នាយើងតិចដែរចឹងណាចង់បានអាចមកគេងរាប់កាយមកគេងហ្នឹងមកលើកលោកមុខគេងរាប់កាយហ្មងហេទល់មុខឯគេងរាប់កាយហ្មងចឹងមកលើកលោកមួយពូម៉ៅពូម៉ៅគាត់នៅទល់មុខគេងរាប់កាយនៅផ្ទះគាត់អូសបោមែនទេអ្នកទាំងអស់គ្នា1គីឡូហ្នឹងបង1គីឡូណាតាមចាក់ស្ដែងតាមសបោឬក៏អត់ចឹងឥឡូវខែនេះខ្ញុំទិញហ្នឹង80000អញ្ចឹងពេលអ្នកទាំងអស់គ្នាមកខ្សាត់ក៏ឡើងតិចតួចទៅពេលសបោទៅក៏ចុះវិញតិចតួចចឹងណាអញ្ចឹងគឺមួយជុំមួយភាគ1គីឡូ80000អ្នកទាំងអស់គ្នា និយាយទៅ activity នៅគេងរាប់កាយហ្នឹងគឺមានច្រើនខ្លាំងមែនតើយើងអាចជិះទូកកាយ៉ាក់ជិះក្បូនជិះអីផ្សេងផ្សេងមានច្រើនទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចមកលេងសួរព័ត៌មានបន្ថែមនៅក្នុង page គេងរាប់កាយបានការពិតវីដេអូក៏ត្រូវបញ្ចប់ប៉ុណ្ណឹងដែរប៉ុន្តែខ្ញុំទិញបកងហើយបើអត់បានញ៉ែមអ្នកទាំងអស់គ្នាក៏មិនអស់ចិត្តអញ្ចឹងក៏ញ៉ែមបន្តិចទៅអញ្ចឹងបកងហ្នឹងសួរថាធ្វើមកឆ្ងាញ់យើងអាចពុះជាពីរចេះមកហើយយើងអាំងធម្មជាតិចឹងណាហើយមិនបាច់ចាំធ្វើអីច្រើនទេយើងលាយគ្រឿងដាក់ពីលើតិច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 មកអូឈ្ងុយហើយញ៉ាំដាក់គ្រឿងហ្នឹងហ្មងមកចាំចុចទឹកត្រីកោះកុងឆ្ងាញ់ដែរព្រោះអានេះបកងធម្មជាតិណាសាច់ណែននិយាយទៅផ្អែមឈ្ងុយមិនដែរឃ្លានអត់មកឃ្លានមកគេងរកកាយមកអាច។ Chat មក page គេរាប់កាយឬក៏ chat មកសួរព័ត៌មានខ្ញុំបន្ថែមក៏បានហើយខ្ញុំរីករាយនឹងចែករំលែកព័ត៌មានចុងក្រោយវីដេអូក៏បានមកដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់អ្នកទស្សនាវីដេអូទាំងអស់គ្នាកុំភ្លេចយក discount 50%ពីខែនេះដល់ខែទី11ចប់ត្រឹមខែទី11ចុងក្រោយអរគុណច្រើនជម្រាបលាអ្នកទាំងអស់គ្នាBye bye.